ខ្ញុំមិនអាចសម្លាប់មេមន់ដោយយកតាពងមួយហ្នឹងទេអាស៊ីស្រីបកប្រែអាពាក្យហ្នឹងបកប្រែណាអូឯណានៃវែងឆ្ងាយមួយសំស៊ីដល់ហើយខ្ញុំយល់ខុសយល់ខុសពីអ្នករាល់គ្នាយើងដឹងហើយអត់មានកិច្ចរួចទេប្រធានហ្នឹងយើងចាប់បានហើយគឺលេងចាណានអូខេទោះបីយើងចាប់បានប្រមាណហើយសួរព័ត៌មានដឹងអស់ហើយប៉ុន្តែយើងត្រូវដឹងថាមានមនុស្សប្រមាណអ្នកទៀតដែលខົບខិតក្នុងហ្នឹងបើសិនយើងយកករណីលេងចាណាហ្នឹងសួរថាវាបានតាពងមួយហ្នឹងឯងបានពងមួយមកយកចែកម្ល៉េះគ្នាទៅហើយវាលឺពាក្យព្រោះចែកក្នុងគុកគ្នាអញ្ចឹងទុកពងឲ្យបើនៅហ្នឹងដើម្បីយើងស្រាវជ្រាវរកថាតើមានពងប្រមាណទៀតដល់ពេលយើងចាប់អាកកគឺថាអាសាច់យើងយកទៅស្ងោយកទៅជក់យកទៅធ្វើអីធ្វើទៅអាពងយើងយកធ្វើអីធ្វើទៅបំមកឲ្យអស់ហ្មងអាស៊ីយ៉ាងស៊ីចាំដូចគ្នាយើងដឹងហើយថាអាណាប្រធាន CIC អាណាអ្នកកាន់លុយអាណាអ្នកកាន់កាក់អាណាទៅឯណានៅថាអាណាមួយនោះជាប់គុកដោយសាររឿងហ្នឹងគេដឹងហើយថាអាអ្នកជាប់គុកក៏កំភៃថាវាជាប់មកយកអ្នកឯងត្រូវមានគុណសម្បត្តិមួយច្រើនអ្នកឯងបង្ហើបបង្ហើបឲ្យដឹងថាអាណាទៅអាក្រក់អាណាទៅល្អអាណាទៅបានប្រព្រឹត្តល្មើសអាណាបានប្រព្រឹត្តល្មើសអញ្ចឹងកំពុងសិក្សាអត់មានអត់មានគោះគោះព្រៃឲ្យពោះរត់ទេយល់ខ្ញុំយេទេរដ្ឋឯបាទៅសំងំស្ទៀតចង់ឯដៀលមិនដៀលឯថាមិនថាតាមការយល់ឃើញបានប៉ុន្តែអញប្រមូលយកអស់មកបើអញយកអស់ទៅនៅមានថ្ងៃក្រោយយេវាមានលួចធ្វើនេះធ្វើផ្សេងទៀតដូចចៅអញ្ចឹងអាណាបង្ការចៅអស់ប្រទេសណាដូចទីណាទេអាគ្រឿងញៀនគ្រឿងអីនេះវាមិនអស់ 100% ទេប្រទេសណាដូចប្រទេសណាទេចង់ចាក់អាមេនាំគ្រឿងញៀនមករាប់តោនវានៅចេញតាមច្រកនោះច្រកនោះមកច្រកនេះច្រកនោះមករឿងធំផុតគឺការយល់ដឹងរបស់ប្រជាពលរដ្ឋនេះបើអ្នកឯងគិតថាគ្រឿងញៀននឹងវាធ្វើឲ្យខូចសង្គមអ្នកឯងនាំគ្នាប៉ះពាល់កុំប៉ះពាល់នាំគ្នាមើលពីមួយទៅមួយឃើញខុសថាខុសណែកុំបដិសេធឲ្យកូនចៅទៅផ្សេងគប់គ្រឿងញៀននេះវាខូចសង្គមយើងអស់ហើយស្ដាប់គ្នាទៅវិញទៅមកហើយខ្មៃឥឡូវអាណាហ៊ានឃើញយ៉ាងនិយាយអញ្ចឹងគេទាញខ្លៅដែរហើយចេះដឹងលឿនឯងគុណមកអញទៅយ៉ាងណាវិញថ្មីថ្មីដល់អាណានោះបើកឡានវាយសញ្ញោបត់ហើយមិនប្រងបត់ទេអាម៉ូតូលម៉ោកអង្កោគ្នាផងអងទៅដល់ខ្លួននឹងមិនបត់វិញមកត្រង់វិញអានេះវាខឹងវាខាតពេលវេលាក៏វាថាឲ្យអាម៉ាត់ពីទៅនេះអានេះមានឡានបើកប្រភ្លឺចុយម៉ែភ្លឺអាប្រភ្លឺខ្លួនឯងឮគេអញ្ចឹងឈប់ឡានត្រឡប់ឡានមកសួរនាំឯងអីហ្នឹងជិះអញមិនអាហើយជួយយ៉ាងម៉េចបើហើយវាខុសមែនអញខុសអីអញគាត់ជ្រុលដំណើរបន្តិចណាអាជ្រុលបន្តិចហ្នឹងមានឡានភ្លឺដល់ប៉ុណ្ណឹងចង់ឲ្យខ្ញុំចាក់ឃ្លីបមកឃើញនេះមកនៃថាយើងបើយើងមិនសំរឿងយើងដឹងកំហុសយើងវាខុសចឹងមែនអញវាយភ្លើងបត់ហើយអញមិនបានបត់អញ្ចឹងជាការរំខានរបស់អ្នកចរាចរណ៍ចរាចរណ៍ផ្សេងៗហើយបើគេស្ដីថាអញទិញទួចធន់សារណាធ្វើមិនលឺតែមកបើបែរជាលឺពីតិចឆ្វេងបច្ចេកញាំជាស្ដាំក៏បិទចោលទៅទៅគោដៅយើងទៅណាទៅនឹងទៅបើខំឈូចាក់ខាងពេកបើកអាម៉ាញ់យើងក្នុងឡានបើកស្ដាប់រឿងអីណាកុំវាយអារម្មណ៍កំដៅកាហាយយើងនឹងភាពកំដៅរបស់យើងទៅរឿងផ្សេងទៅកុំត្រឡប់ឡានទៅរករឿងគេវិញដល់គេរករឿងញ៉ែតញ៉ែតម៉ូតូដល់មរាយដល់អីមកញ៉ែតជីគេជីវិញណែវាថោកមានឡានវាថោកគេនេះវាថោកដល់អ្នកដែលគេមានឡានផ្សេងផ្សេងទៀតនោះហើយរឿងនោះកន្តែងកន្តលមិននៅពីដើមវិញបើសុខមិនបានចេះណាម្លេះរកតាគោញីមួយទឹមអូនកងគេបានផងកុំថាដល់គោឈ្មោលបើតាមើលរឿងរាវណាដល់មកបានឡានបើដល់បើតាំងភ្លីភ្លើងងើឲ្យពួកលមកមកថាហ្នឹងយេទៅអូខេ
តោះទេខ្ញុំមានសួរលោកពូជួយជួយដល់ណាមិញមើលដល់ណាទី PM ទី12ឥឡូវទៅ30ឥឡូវទៅវេទិការបស់សូនមួយរំពេចនៅពេលដែលទីហ៊ានខ្មែរក្រហមក្នុងសម្ភារបំពាក់ខ្មៅមានទឹកមុខមមបានចាប់ផ្ដើមបណ្ដេញមនុស្សប្រមាណ3លានអ្នកចេញពីក្រុងភ្នំពេញឲ្យទៅរស់នៅធ្វើស្រែចម្ការតាមបែបសមរភាពនៅតាមទីជនបទក្រុមអ្នកស្រាវជ្រាវរឿងរ៉ាវខ្មែរក្រហមមួយចំនួនយល់ស្របគ្នាថាបដិវត្តខ្មែរក្រហមគឺជាបដិវត្តជ្រុលនិយមហួសលើសពីបដិវត្តកុម្មុយនីស្តចិននិងសូវៀតទៅទៀតតើបដិវត្តចិននិងបដិវត្តខ្មែរក្រហមខុសប្លែកគ្នាឬស្រដៀងគ្នាបែបណាលោកជីវិតនឹងមានសេចក្តីរីកាលំអិតអំពីរឿងនេះនៅប្រសាយជូលូននៀងបាទសូមអញ្ជើញលោកនៀងរួមចាំតាមការស្ដាប់កុំបីខានឡើយបាទលោកនៀងកញ្ញាទិលតារាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដល់ជាបាទជូនចិត្តបុតពីរដ្ឋធានី Washington បាទជាបន្តទៅទៀតនេះគឺជានីតិវិធីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីអ្នកស្ដាប់ Virtue Aziz Serai បាទលោកនាងកញ្ញាជាទីមេត្រីភិរាគនី Washington ជាបាទជួនចាត់បុតសូមស្វាគមន៍និងសូមជម្រាបសួរលោកនាងកញ្ញាជាថ្មីម្ដងទៀតក្នុងនីតិវិទ្យាអ្នកស្ដាប់ Virtue Aziz Serai បាទនីតិវិទ្យាអ្នកស្ដាប់ Virtue Aziz Serai នៅរាត្រីចុងក្រោយនៃពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិនេះយើងមានវាគ្មិនចូលរួមពិសេសពីទីក្រុងប៉ារីនៃប្រទេសបារាំងគឺលោកសាមរង្ស៊ីដែលជាប្រធានស្ដីទីនៃគណៈបក្សសង្គ្រោះជាតិបាទខ្ញុំបាទសូមជម្រាបសួរអាដាមសាមរង្ស៊ីជាចង្អាយបាទជម្រាបសួរបាទបាទដែលមានលោកសាមរង្ស៊ីជាប្រធានគណៈបក្សខ្មោចនិយាយចាស់បើត្រូវនេះគណៈបក្សឯសង្គ្រោះជាតិទៀតគណៈបក្សខ្មោចយកមកគេស្រួលយល់ខំច្រឡំច្រឡំជាមួយគេអូខេអរគុណចាស់តទៀតហើយមានពុទ្ធបរិស័ទរាប់រយអ្នកបានចូលរួមពិធីឆ្នាំខ្មោចរាប់រយអ្នកឯណាជានិយាយផគេអូខេខ្ញុំស្ទង់និយាយថាលោកសំសៀមមិនហ៊ានទៅវត្តមួយនៅស្រុករាំងទេប្រជាប្រដ្ឋខ្មែរនៅស្រុករាំងដេញកាប់ងក់អញ្ចឹងមានរត់មកមកសើចពីដើមមកសង្ឃឹមបុតបន្តិញលួងលោមអញ្ចឹងអញ្ចឹងក៏បានតើអើតិចទៅមិនណាញ់ចូលឆ្នាំណាប៉ុន្តែអត់មានអាណាគេមហាហមជាមួយតែខ្ញុំចង់និយាយនឹងខ្មែរនៅលោវ៉ាគេដឹងហើយគេដឹងពីតម្លៃរបស់គេពូលោកលោកអឺតែគ្រូជាគ្រីនោះលោកបុតបន្តិញហ្នឹងបានប្រមាថកាត់ពៀនថាប្រជាពលរដ្ឋខ្មែរហ្នឹងវាថោកនៅពេលដែលលោកស្លាប់ទៅមិនកើតមកជាខ្មែរម្ដងទៀតទេពួកខ្មែរហ្នឹងវាថោកអញ្ចឹងខ្ញុំចង់និយាយថាអ្នកណាហើយពីថ្ងៃនេះទៅបោះជំហានចូលវត្ត
វត្តអីណែភ្នំសេរីទៅបើសុទ្ធតែខ្មែរថោកមហាថោកអាថោកមិនថោកឬខ្វះវត្តទៅណានៅ low well មានវត្ត15ផ្សេងពីនឹងទៀតមិនត្រូវនាំហេតុបោះចំហ៊ានទាំងថោកឲ្យមានឈ្មោះថាថោកទៅវត្តមហាវត្តអីភ្នំសេរីនឹងទេព្រោះលោកសង្ឃអង្គនឹងបានប្រមាថការទៀនខ្មែរនឹងវាថោកលោកមិនចង់កើតមកជាខ្មែរទៀតទេតែបើចិត្តស្ងឿងណាដោះសពោចេញដោយនេនទុំដល់ចេញត្មងលែងស៊ីបាយប្រជាប្រដ្ឋខ្មែរអានឹងបានអស់ចាបើនៅអង្គៀមស្បែកអង្គៀមឆឹងទេបាននេះសម្ដីឆានោះចោលមកទៀតគ្មានគិតពីរឿងបន់រឿងបាបរឿងធររឿងអាល្អអាក្រក់អង្គៀមខ្លួនជាសង្ឃទេនេះមិនចឹងទេបងប្អូនអស់គ្នាអ្នករាល់គ្នាជាខ្មែរណាបើទៅនោះវាថោកពូលឺលឺសូហាបុតបន្តិញបាននិយាយថាពេលព្រះអង្គស្លាប់ទៅมันកើតមកជាខ្មែរទៀតទេព្រោះខ្មែរនោះវាថោកអញ្ចឹងយើងជាខ្មែរណាបើយើងទៅវត្តហ្នឹងបានតែយើងវាថោកវាឆ្អែតហ៎មិនត្រូវតែនាំឲ្យទៅហ្មងនេះបើខ្មែរថោកអូខេហើយនាំឲ្យចេះទាំងអស់គ្នាជប់យកបាយទៅរួមមិនបាច់ការរស់ទៅជាខ្លួនឯងចង់កើតទៅឆ្កែទៅឆ្មាកើតទៅមិនចង់កើតឬខ្មែរព្រោះខ្មែរនេះវាថោកទៅថាញ៉ាំជប់នាំមិនទៅអើទៅខ្វះវត្តទៅនៅសល់វត្ត5ទៀតហ្នឹងតែទៅនៅឡូវ៉ែលវត្ត16ហ្នឹងបងគេអស់កាឡាលោតអាម៉េចឲ្យសំរងស៊ីយើអូនសំមនុស្សណារាប់រយណាទៅជាមួយឯងណាមានតែសំរងស៊ីនោះឯងមានអាយុណាអាម៉េចអាថោកប្រហែលរូបមកអូខេតទៅទៀតហើយសบายរីករាយដូចនៅប្រទេសកម្ពុជាដូចនៅកម្ពុជាក្រោមដែលខ្ញុំឃើញរូបតាមវិទ្យុអាស៊ីសេរី Facebook ក៏មិនមិនទេដែរបាទអរគុណអាដាមហើយតើនៅវត្តភ្នំសេរីនឹងតាមពិតខ្ញុំកណាឲ្យខ្ញុំបានសុភាជាមួយនៅប្រពន្ធម្ចាស់មុតបន្តិញហើយព្រះអង្គមានដឹកការថាពិធីបុណ្យចូលឆ្នាំមែនតើនោះធំមែនតើនឹងធ្វើនៅសប្តាហ៍ក្រោយនោះទេប៉ុន្តែសប្តាហ៍នេះក៏មានធ្វើដែរមិនចឹងឯងដល់បាទសប្តាហ៍ក្រោយមានអ្នកមុខរាជការអ្នកតំណាងរាស្ត្រពីសហរដ្ឋអាមេរិកប៉ុន្តែថ្ងៃខំមកជារបោប្រកាសធ្វើនោះបាទធ្វើដើម្បីរកលុយហ្នឹងឯងជាលោកនេះលោកនោះមកលោកណាទៅទៅនេះនិយាយតែឈួតវាគ្មានទេមានតែអាមេរិកអាថោងគ្នាឯងប្រហែលអ្នកហ្នឹងឯងជាតែក្បាលមុខក្រាស់ទៅចឹងទៅទីបញ្ចប់តាមួសខួរស្រែកមកអូសុំមកចូលរួមមកតាមដុល្លារក៏បានដែរអន់ដល់ប៉ុណ្ណឹងឥឡូវមួសខួរមានមកអើទៀតទេអស់កាឡាហ៎មានស្អីទៀតចប់បាត់ហើយអូខេចប់ហើយចុះចុះខ្មែរពីមុននោះអត់វត្តភ្នំសេរីនឹងគេខ្វះវត្តទៅបានយើងចាំមកធ្វើគេតាមប៉ុនយើងធ្វើខ្លួនយើងអំពាវនាវឲ្យគេមកតែគេមិនទៅអញ្ចឹងយើងលើកថាលើកនេះមិនទៅទេអញ្ចឹងយើងធ្វើមួយទឹកក្រោយយើងធ្វើម្ដងទៀតទៅហើយយើងអញ្ជើញលោកនេះលើកនោះមកតាមដែលយើងថាទៅដល់អាថ្ងៃហ្នឹងមានអាលោកណាមកអើបើមកឲ្យមកផ្លែមកស៊ីស្អីមកចានហើយទៅទៅវាមិនជួយស្អីបើចេះជួយនោះជួយប្រហែល31ឆ្នាំមិនបានស្អីដែរអបប្រមាណចំនួននៃតំណាងរាជដែលមានអំណាចនៅអាដែងឡូវែលហ្នឹងនៅបើដូចអាម៉ាក់ហឺនមិនឆ្លត់ចេញចូលចេះតែនិយាយបោកគេបញ្ឈប់អាការបោកគេតទៀតមកវានៅប្រហែលឆ្នាំទៀតតែងាប់ទៅវិញហើយយកទៅណាមកឲ្យនេះហើយអាកាឡាដែលចង់ទៅរកអំណាចរកអីនោះវាចប់ហើយវាគ្មានកាឡាណាទៅរើរួចទៅធ្វើការទៀតទេគេមិនអោយទេអវយុលកុំសង្ឃឹមយល់សពនោះតទៀតអ
ហ្វីអីជាដើមនោះគឺថានៅតែមិនទាន់ទទួលបានយន្តធម៌ធ្វើតែបើតែមានជាការចាប់ខ្លួនមីខ្លោងមានលេងចណាអីនឹងជាដើមចុះក៏ប៉ុន្តែលោកហ៊ុនម៉ាណែតនឹងអះអាងដែលធ្វើឲ្យខ្ញុំនឹងពិបាកនឹងយល់ដែរលោកថាលោកនឹងមិនចាប់ទេមិនធ្វើបាបធ្វើកម្មដល់មីខ្លោងបោកប្រាស់នឹងទេលោកហាក់ដូចជាប្រៀបបន្តូចមីខ្លោងបោកប្រាស់នឹងថាជាមីមន់បើសិនជាចាប់មីមន់នឹងយកទៅស្កោជ្រក់ទៅវាធ្វើឲ្យមីមន់នឹងលែងពងបានដូចតែទុកឲ្យមីមន់នឹងមានសេរីភាពដើម្បីយកពងនឹងដើម្បីយកទៅចែកចាយអីជាដើមតើខ្ញុំមិនដឹងថាតើមាននៃបែបណាទេក៏ប៉ុន្តែមុននឹងវិជ័យគ្នានឹងសូមអនុញ្ញាតចាក់សំឡេងអូខេស្ដាប់ទាំងអស់គ្នាស្ដាប់ទាំងអស់គ្នាពីមើលស្អីទៅទុកមន់នៅដើមមានសេរីភាពដើម្បីយកពងមន់យកទៅចែកគ្នានឹងមាននៃយ៉ាងណាហើយតើអាដាមយល់ឃើញបែបណាដែរវិធីនការរបស់លោកហ៊ុនម៉ាណែតនេះពិសេសសូមស្ដាប់សេចក្តីពាក្យប្រសាររបស់លោកហ៊ុនម៉ាណែតត្រង់នេះបន្តិចបាទយើងមិនអាចយករូបមន្តសម្រាប់ពេលមន់នោះទេយើងត្រូវធ្វើម៉េចឲ្យមេមន់នៅរស់ដើម្បីយកពងមន់មកឲ្យបងប្អូនប្រជាពលរដ្ឋនេះជាគោលដៅធំមានន័យហ្មងចាំស្ដាប់ជនចាំងបាត់បកប្រែកោការយល់ឃើញរបស់ខ្ញុំមនុស្សមានសិទ្ធិក្នុងការយល់ដឹងហើយទាញហេតុទាញផលដើម្បីឲ្យអ្នកស្ដាប់នឹងយល់ទៅចាស់ណារឿងទាំងអស់នេះបើសិនជាយើងចាប់យកស្អីនាងលេងចណ្ណាយកទៅដាក់គុកសួរថាបានស្អីមកប្រជាប្រដ្ឋរងគ្រោះបានស្អីដែរប៉ុន្តែបើសិនជាយើងទុកឲ្យនៅអញ្ចឹងសិនណាយើងដឹងថាអត់មានទៅណារួចយើងគ្រាន់តែប្រកាសបិទថាគ្មាននាងនេះហើយអាចហោះហើរចេញពីប្រទេសកម្ពុជាបានទេអ្នកគ្រប់ខែគ្រប់ខាងក្រុមអន្តោប្រវេអាជ្ញាធរណានេះគឺតាមដានតែជាប់ដើម្បីយើងរកបែបលាក់ពងនោះថាណាខ្លះកាលណាថ្ងៃដែលយើងចាប់មេមន់នឹងមកបានអស់ហើយបានទាំងពងទាំងអស់យកអាពងនោះយកទៅសងប្រជាពលរដ្ឋអាមេយើងយកស្ងោជក់អីស្ងោជក់ទៅយកធ្វើទៅតែបើយើងចាប់ឥឡូវក៏អត់វាបានស្អីមកពងមកនៅក្នុងពោះមេនោះអាហ្នឹងខ្ញុំយល់ចឹងអាហ្នឹងជាយុទ្ធសាស្ត្ររបស់អ្នកដឹកនាំរបស់អ្នកអដែងតាមដានជនល្មើសជនដែលប្រព្រឹត្តខុសនឹងច្បាប់ដូចយើងតាមដានចោរយើងដឹងថាហ្នឹងចោរហើយប៉ុន្តែចោរវាមិនអាចដើរលួចម្នាក់វាកើតទេអាចោរម្នាក់ឯងដែលបដើរលួចខ្លាំងលួចមាន់លួចអីទៅអាចោរលួចឲ្យធំធំវាមានប៉ាក់មានពួកមានគ្នាមានគ្នាវាបើយើងចាប់តែមួយនោះអាប្រមាណរត់អស់វាខាតពេលវេលាយើងអញ្ចឹងតាមដានទៅឯណាអាណាខ្លះដែលជាគ្នាគ្នាវានោះស្គាល់តាំងពីវាស្លៀកពាក់អាប់អាប់ចាយអេរយ៉ាបាត់បោះវាដំណើរវាដើរយប់ដើរថ្ងៃឡានវាប្រើប្រាស់តំបន់វារស់នៅគេសិក្សាអស់ចាប់ក្រឹបអស់ទាំងអស់ហ្មងមានឃើញរយៈការកន្លងមកយើងចាប់អ្នកជក់គ្រឿងញៀនតាមដងផ្លូវចាប់ណាស់កាន់កើតចោលណាស់អញ្ចឹងយើងទៅរកប្រភពនៅតាមការ៉ាអូខេធំធំចាប់ក្រឹបគឺរាប់ម៉ឺនរាប់តោនហ្មងអ្នករករករកគីឡូរាប់តោនមកយកមកអស់រាប់រយនេះណាបើយើងរៀនសូត្រពីអញ្ចឹងមកធ្លាប់ធ្វើការបែបអញ្ចឹងបានយើងយកអាអ្វីដែលភាសារបស់អ្នកដឹកនាំយកមកយើងអានឡាយទៅត្រូវហើយបើការណាដូចជនចាំងបុតហៅដល់កើតតាន់ហ្នឹងប៉ុន្តែបោះប្រែទៅតាមសំអប់គាត់បោះប្រែទៅឯណាណីគឺថាទុកនាងហ្នឹងដើម្បីឲ្យនាងហ្នឹងពងមកបានពងហ្នឹងចិញ្ចឹមខ្លួនឯងចិញ្ចឹមអំណាចខ្លួនឯងនេះទៅទៅច្រកឯនោះវិញឆ្វយបើតាមការយល់ឃើញរបស់គាត់ទៅជារឿងរបស់គាត់ហ្នឹងប៉ុន្តែសម្រាប់ខ្ញុំអត់ទេរដ្ឋាភិបាលត្រូវតែកាន់ជើងពលរដ្ឋហ្មងពលរដ្ឋមានពលរដ្ឋបានមានរដ្ឋាភិបាលហើយបើសិនជារដ្ឋាភិបាលចង់ធ្វើទុកបុកម្នេញទៅលើពលរដ្ឋឬក៏ចង់សម្លាប់ពលរដ្ឋចោលអស់ពូជអស់ពង
ដូរដែលអតីតកាលមកខ្មែរយើងជាចាប់ប្រកាន់អាកញ្ចេះចិនអាចះគុណអាបល័យពូជសាសអាបំបត្តិជនជាតិយើងនៅលីអស់ដាច់ពូជហើយណាសពថ្ងៃនេះណាបើរដ្ឋបាលនឹងកុំអាក្រក់ជាមួយប្រជាពលរដ្ឋដូរដែលនាយចាប់ប្រកាន់បិទភ្លើងតា8ម៉ោងមនុស្ស3លានអ្នកនៅកណ្ដាលទីក្រុងភ្នំពេញនឹងងាប់ទាំងអស់គ្មានរស់ទេកម្ដៅរាល់ថ្ងៃនេះអ្នកឯងគិតប៉ុណ្ណឹងក៏ប៉ុន្តែបើធ្វើអញ្ចឹងដែរប្រខំរំដោះអាពតមកទៅអីមិនមែនរំដោះឲ្យរស់នេះមកដល់ចែកដីចែកឃ្លីចែកផ្ទះចែកសម្បែងឲ្យអស់អ្នកឯងមានដីមានឃ្លីឲ្យលក់មិនចេញអូខេអញសុខចិត្តឲ្យបរទេសទីចាប់ប្រកាន់អញចុះហោះអាចិនណាហើយឲ្យតែមានប្រាក់ដុល្លារលុយខ្មៅលុយសអញអត់ខ្វល់មកប្រជាប្រដ្ឋលក់យកលុយមកធ្វើមានធ្វើបានគ្រប់គ្នាប៉ុន្តែយើងអត់កំណត់មានលុយច្រើនពេកយើងទៅជឿតែដតីអូខេយកដល់ដតីទៅយើងអត់មានក្តារខ្ចប់ណាយទៅរយណានៅសហរដ្ឋអាមេរិកណាអេកូណូមីដោនពីសម័យ W Bush ចាយលុយឲ្យប្រជាប្រដ្ឋក្នុងម្នាក់400ដុល្លារថ្មីនេះលោកជូបៃដិនបានគេហៅខិចមិនអីនោះពាក្យហ្នឹងខ្ញុំបាន190ផ្លាយដែរក្នុងនាមជារត្រែកហើយជួយបានប៉ុណ្ណឹងមកដែរប៉ិនបើតម្លៃរបស់ឡើងទៅវិញណាបានន័យថាណាមិននិយាយទេ195ដងវាខុសផ្លាយនេះប៉ិនធ្វើម៉េចយើងជាពលរដ្ឋរស់នៅក្រៅមេឃដូចគេឬឯងហ្នឹងទៅមិនមានតែយើងអញ្ចឹងណាឥឡូវប្រជាឥឡូវខាងខ្មែរយើងវិញយើងលោទៅតំរបស់វាឡើងថ្លៃរឿងនេះវាចេះរឿងនេះវាចុះហោហែមកបានន័យថារដ្ឋបាលខំប្រឹងធ្វើយ៉ាងណាឲ្យអ្វីអ្វីវាមកប្រសើរឡើងវិញយើងមានគំនិតមួយជីកអាប្រេកហ្វូណុនដែលជួហ្វូណុនណាសូម្បីតែអ្នកបណ្ឌិតមកកណោណាគាត់មិនដឹងច្បាស់ថាអាការយកលុយទៅជីកប្រេកហ្វូណុនលុយនោះបានពីណាមកគាត់មិនបានសាវជឿរអានឹងផងខ្ញុំនិយាយតាំងពីដំបូងទីមកខ្ញុំថាអានេះដូចយើងមានដីគេមានកម្លាំងគេមានដើមទុនអូខេអញ្ចឹងអ្នកឯងខ្ញុំប្រវាស់ដីឲ្យអ្នកឯងធ្វើទៅណាកាលណាផលបានមកអ្នកឯងយកប៉ុណ្ណេះភាគរយខ្ញុំម្ចាស់ដីយកប៉ុណ្ណេះភាគរយខ្ញុំមិនជាពាក់បំណុលអ្នកឯងក៏មិនជាពាក់បំណុលខ្ញុំស៊ីសងព្រេងវាសនាក្នុងការធ្វើបើយើងបានផលច្រើនទទួលផលច្រើនបើយើងបានផលតិចទទួលផលតិចបើយើងខាតយើងខាតអ្នកឯងខាតខ្ញុំអត់មានខាតអីទេអាប្រេតិកហ្វូណននេះបានន័យថាយើងត្រូវតែធ្វើហ្មងនៅពេលដែលយើងធ្វើវាចង់កាឡាមួយដែលខ្ញុំនិយាយខ្មែរយើងត្រូវយល់ថាការមានបានរបស់យើងគឺជារឿងក្តៅក្រហាយរបស់អ្នកដទៃអូខេតែទោះបីយ៉ាងណាដោយបើខ្មែរយើងនាំគ្នាមើលឃើញឲ្យច្បាស់ចុះអល់ឲ្យចំចាក់ឲ្យជាប់ខ្មែរយើងនឹងខ្លាយទៅជាប្រទេសដ៏អស្ចារ្យមួយម្ដងទៀតបរទេសជិតខាងគេខ្លាចយើងខ្លាយទៅជាប្រទេសដ៏អស្ចារ្យម្ដងទៀតពីសម័យហ្វូណុនប្រនាងលីវីនិងប្របាទកៅដិនប្របាទអដែងណែហ៊ុនទៀនឃើញទេយើងសពថ្ងៃនេះមានឈាមជ័រជាពីរអាពុកនោះខាងឥណ្ឌាហ៊ុនទៀនណាប្របាទហ៊ុនទៀនរីឯម្ដាយនោះគឺនាងលីវីមានកំណើតជាពុះនេះយល់ដល់គ្នារៀនប្រវត្តិសាស្ត្រហោហែមកបើពីពេលណាមិនដឹងពេលចូលឆ្នាំនេះគេបានរៀបរាប់រួចអស់ហើយឲ្យយើងយល់ដឹងអស់ហើយហោក្នុងការយកឈ្នះចាញ់ក្នុងការរស់នៅគ្រប់គ្រងប្រជាពលរដ្ឋព្រះនាងលីវីជាព្រះមហាក្សត្រនៃស្ដេចបុជុងនេះស្ដេចនាគហ្នឹងណាពូជនាគហ្នឹងណាគ្រប់គ្រងខ្មែរយើងហ្នឹងនេះកាលពីសម័យមុនអង្គរទៀត
្ញុំមិនដឹងពាក្យថាអញ្ចឹងរនឹងឃើញណានៅពេលដែលប្របាទហ៊ុនទៀនចុះមកពីឥណ្ឌាណាមកចង់គ្រប់គ្រងកម្ពុជាក៏ប្រនាងលីវយឺនធ្វើសង្គ្រាមជាមួយធ្វើទៅវាចាញ់ប្របាទហ៊ុនទៀនចាញ់ហើយនឹងសួរថាគេនៅខំវត្តសង្កត់ចិត្តរករឿងរកទុកបុកម្នេញតទៀតទេសឹកចិត្តយកប្របាទហ៊ុនទៀនធ្វើជាប្តីហ្មងបានចកើតនាងបឋមនាងនេះហ្នឹងអានោះយើងមកធ្វើនយោបាយដែលវាចោលមកទៀតអាខ្លួនឯងធ្វើនយោបាយប្រឆាំងមួយគេអស់រយៈកាល30ឆ្នាំនៅតែញ៉ែតអាអ្នកប្រឆាំងថាវាប្រឆាំងនិយាយពីអ្នកដើរតាមមានបានឬដឹងរឿងពីអតីតមកទេហើយខ្ញុំនិយាយចាងដងហើយបើយើងច្បាំងចាញ់គេវាយចាញ់គេ3ដងលុបជង្គង់សុំវាធ្វើគ្រូហ្មងទៅយកមេរៀនពីគេមកអាមេរៀនដែលគេឈ្នះយើងដឹងតែម្ដងអាហ្នឹងបានយើងនឹងខ្លាយទៅអ្នកខាងកើតដូចសំមែនស៊ីហ្នឹងមានដាក់ខ្លួនដាក់ខ្លួនចាញ់ចំណេះវិជ្ជារបស់គេទេតែនៅញ៉ែដែរគឺចាញ់រហូតដើម្បីដោះស្រាយនៅចម្លើយរបស់ប្រជាពលរដ្ឋយើងឈ្នះហើយតាយើងឈ្នះបេះដូងអ្នកបេះដូងឈ្នះបេះត្រង់នោះឆ្កួយដល់ជាឆ្លើយដល់ហើយចូលក្នុងក្រមម៉ាស៊ីនជាដេកលើពូកនេះរំភើយហ្នឹងអាយើងណែនៃក្នុងគុកដល់អាអ្នកដើរតាមខ្ញុំស៊ីដេកក្នុងគុកដល់សំស៊ីដេកក្រមម៉ាស៊ីនជានោះនិយាយចប់បើចេះយល់នៅតែចេះនៅម្នាក់មកឲ្យណាហ៊ាននិយាយមានណាមកហ៊ាននិយាយទៅគួរអរគុណមកហ៊ានតែបើខុសទៅណាថាមកមើលចំណុចណាដែលសំស៊ីធ្វើឲ្យអ្នកឯងគុកគ្នាបានមកនោះហើយរឿងគណៈបកប្រជាជនក៏មិនទាន់បាន 100% អ្នកឯងនេះក៏ប៉ុន្តែល្មមអ្នកឯងរស់បានហើយមិននឹកប្រមាណពាក់កណ្ដាលនគរគេរស់នៅបានគេដេកអោប្រពន្ធរាល់យប់ពេលលឹមឡើងចេញប្រលប់ឡើងដល់ផ្លូវខ្វាត់ខ្វែងចង់ទៅណាទៅវាមិនទាន់បានតាមចិត្តអ្នកឯងចង់ក៏ប៉ុន្តែល្មមអ្នកឯងរស់នៅបានហើយរីរងមកជួបហើយធ្វើដំណើរទៅមុខទៀតធ្វើយ៉ាងណាកុំឲ្យទៅជន់កលាចាស់ខែបើអស់អីអាលីងទៅយើងដោះស្រាយបានអា7មករាមកមនុស្សម្នាក់មិនមានដីមានធ្លីមានផ្ទះសម្បែងអាដីលក់មិនចេញរហូតដល់លក់ចេញអាលក់ទៅថោករហូតលក់ដល់ថ្លៃខ្មែរក្រីក្ររហូតដល់ខ្មែរធ្វើអ្នកមានចាយមិនអស់សុខចិត្តយកទៅចូលហ៊ុនជាមួយគេទៅចាញ់បោកគេតែ10000ម្នាក់នៅខ្មែរក្រមិនបងអរគុណទេឃើញលុយមកពីណាមកដីមកពីណាមកផ្ទះមកពីណាមកបើគ្មាន7មករាអ្នកឯងបានមកស្គាល់អញ្ចឹងណាអ្នកអង្គទទួលទាំងអស់គ្នាមករឿងបបនេះបាបហើយបើខ្ញុំនិយាយនេះថាកាន់ជើងដើម្បីស្អីមួយខ្ញុំទទួលទាំងអស់រឿងបាបខ្ញុំទទួលអស់បាបទង្វើដែលខ្ញុំនិយាយទៅទាំងបំពេញតែខ្ញុំនៅនិយាយថាវាមានចំណុចខ្លះដែលនៅខ្វះខាតអញ្ចឹងមែនក៏ប៉ុន្តែយើងធ្វើម៉េចក្នុងសង្គមមនុស្សយើងសូម្បីតែនៅសហរដ្ឋអាមេរិកនេះក៏វាមិនទាន់ 100% ដែរវានៅមានអាមនុស្សរស់នៅក្រោមស្ពានរស់នៅតាមរបងផ្ទះគេខ្ទមតែនិយាយចាប់ទាំងភ្លៀងទាំងផ្កលមិនដូចគ្នាទេលះមលះហាមជាងឯនោះផងបើយើងពិនិត្យតាមរូបភាពណាហើយខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំនិយាយចឹងការពិតវាចឹងណាខ្ញុំខ្លាចឯងនិយាយណែចាប់ប្រកាន់មើលហ្នឹង poster ដល់112 120ណែប៉េះបើស្រុកតង់ជ្រកអាម្ចាស់ផ្ទះដែរហ្នឹងលែងបាត់បើករបងចេញចូលបាត់ទ្វារជិតគ្រឹបគ្រឹបអស់ហើយប្រុសចេញផ្ទះហ្នឹងចាក់សោចោលបណ្ដោយប៉ូលីសមកដេញឆ្ងាយនឹងទៅ2ឆ្ងាយក្រោយមកទៅវិញដែរពេញដែរអូខេមិញនឹងនិយាយចូលបន្តិចហ្នឹងយើងមើលចោះអារឿង
ជីកប្រេកហ្វូណុតវៀតណាមក៏មើលឃើញថាខ្លួនបាត់បង់ផលប្រយោជន៍ច្រើនណាស់បើសិនជាខ្មែរបង្កើតអាប្រេកជីកហ្វូណុតហ្នឹងបានអញ្ចឹងហើយគេចេះតែរករឿងនោះវិញចេះវិញចុយនោះប៉ុន្តែក្នុងភាពទន់ភ្លន់ឲ្យស្របតាមអ្វីដែលយើងមិនអាចចាប់ប្រកាន់គេបានគេសុំចង់គេវៀតណាមគឺចង់បានការពន្យល់ពន្យល់បង្ហាញពីការធ្វើប្រេកជីកហ្នឹងក្រែងវាមានប៉ះពាល់ដល់គេដែលជាប្រទេសនៅក្រោមខ្សែទឹករបស់យើងអូខេអាហ្នឹងប្រជាពលរដ្ឋវៀតណាមប្រជាពលរដ្ឋខ្មែរវាគួរតែសំណូមពរទៅប្រជាពលរដ្ឋឡាវទៅរដ្ឋបាលឡាវដែលធ្វើវារីអគ្គិសនីតាមទន្លេសេសានប្រមាណកង់រហូតប៉ះពាល់ដល់ជីវិតសត្វដែលរស់នៅតាមដងទន្លេមេគង្គមានផ្សោតមានអីនោះរបស់ខ្មែរក៏ប៉ុន្តែយើងគិតថាយើងសាកយើងសួរប៉ុន្តែសិទ្ធិរបស់រដ្ឋបាលឡាវណាទឹកវានៅតែហូរមកតែយើងគិតថាវាហូរមកវាមិនមកធម្មតាដូចធម្មជាតិពេលណាវាអត់វាអត់ទៅកាលណាវាពេញខាងបើកវមកវាលិចលងយើងដោះខ្សែមិនចេញវាប៉ះពាល់របស់យើងហ្នឹងធ្វើម៉េចបើយើងនៅក្រោមគេខាងវៀតណាមអញ្ចឹងដែរវៀតណាមគួរយល់អ្នកឯងគ្រប់គ្រងប្រទេសកម្ពុជាដឹងប្រទេសកម្ពុជាបែរមុខទៅណាដែរដឹងអញ្ចឹងជីកប្រែកប្រែកដែលជីកទាំងជីកប្រចាំណាទៅត្រាំណាវាអត់មានប៉ះពាល់អីទៅលើប្រទេសវៀតណាមទេទឹកវាចេញពីដៃទន្លេបាសាក់ហ្នឹងទៅវាចូលទៅកែបចូលទៅកពតចូលទៅសមុទ្រវាសមុទ្រទូទៅទាំងអស់គ្នាវាមិនអាចទឹកដែលទៅនឹងវាទៅលិចទៅប៉ះទៅពាល់បរិស្ថានឯណាដល់វៀតណាមឯណាវាអត់មានទេតែទោះបីយ៉ាងណាយើងពន្យល់ថាគេយល់ចាំមើលធ្វើមិនតែធ្វើយើងនោះធ្វើចឹងជាសិទ្ធិរបស់យើងហើយបើកាលណាយើងធ្វើទៅប៉ះពាល់អូខេអ្នកថាប៉ះពាល់ស្អីគេថាមកទឹកមកផលចម្រើនរបស់យើងប្រជាពលរដ្ឋយើងមានទីផ្សារកំភិតជាមួយវៀតណាមកំភិតជាមួយថៃទៅលើផលិតផលផ្នែកកសិកម្មដែលយើងវាលក់ក្រៅប្រទេសដោយសារប្រាក់ចំណាយក្នុងការផលិតក្នុងការដឹកជញ្ជូនរបស់យើងនឹងវាប្រើដើមតិចអញ្ចឹងយើងរកទីផ្សារបានណាដេញថ្លៃបានណាអូខេអ្នកដែលនៅតាមដងទន្លេដែលយើងជីកហ្នឹងប្រែកហ្នឹងប្រមាណ180ផ្លៃគីឡូម៉ែត្រយើងគិតថាមានប្រជាពលរដ្ឋប្រមាណដែលរស់នៅតាមមាត់ទន្លេហ្នឹងឬក៏50 100ម៉ែត្រទៅខាងក្នុងគេអាចយកទឹកហ្នឹងទៅប្រើប្រាស់ជាស្អីក៏ហៅថាស្អីអានេះណាប្រភពទឹកហ្នឹងណាធ្វើអីស្អីគេនោះពាក្យគេនិយាយថាម៉េចខាងកសិកម្មមកយើងអាចបំបែកខ្នែងយកឲ្យទឹកហ្នឹងទៅហូរជីកស្អីទៅប្រជាពលរដ្ឋអ្នកសុខអ្នកភូមិហ្នឹងងំគ្នារមជ្ឈបាយស្រាក់គ្នាជីកយកទឹកវាហ្នឹងចូលទៅតំបន់យើងទៅធ្វើស្រែចម្ការទាំងមួយឆ្នាំទាំងមួយដងធ្វើទៅមានម៉ាស៊ីនអីសោះបែបយ៉ាងខ្វះខាតពីនៅក្រៅប្រទេសមកតាមកហឺនចៅអាម៉ាក់ហឺនកូនអាម៉ាក់ហឺននោះជួយនៅខ្លះទៅ50 100មួយខែទៅឲ្យនេះទៅទិញម៉ាស៊ីនភ្លើង1 2 3ដាក់មកហើយមកហើយខ្មែរគ្រប់ប្រទេសងំគ្នាគិតអញ្ចឹងវាមិនចំណងដល់អ្នកអស់គ្នាមិនក៏ចាំបាច់តែចោតប្រកាន់មានយើងចោតប្រកាន់តាមគេតាមឯងតាមឥឡូវទៅដល់យើងអត់ប្រើខួរយើងឯណាពួកយើងត្រូវគិតថាតាមការដែលគេចោតប្រកាន់ពីរឿងយើងនៅកម្ពុជាធ្វើនឹងជាមូលដ្ឋានកងទ័ពដឹកទ័ពចល័តទ័ពបរទេសអ្នកឯងចូលយល់ថាកប៉ាល់មួយដែលដឹកទ័ពបរទេសដឹកសពាវុធសង្គ្រាមវាត្រូវជំរឿប្រហែលម៉ាត់ជំរឿប្រហែលទៅដែលកប៉ាល់វារួចហើយនេះជំរឿមានតែ4ម៉ែត្រកន្លះឬ4ម៉ែត្រ8មិនដល់5ម៉ែត្រផងទេណាដូច្នេះត្រូវដឹកស្អីកប៉ាល់ហោះឯណាចុះកើតណែគឺប៉ុណ្ណឹងដល់ដឹងហ่ะប
ណារឿងណែឯងសួរអូខេរឿងណែឯងមិនទៅសង្ស័យជាសិទ្ធិរបស់ណែឯងមិនទៅណែឯងសង្ស័យប៉ុន្តែខ្ញុំបើកចំហយើងទាំងអស់គ្នាជាសមាជិកយើងទាំងអស់គ្នាជាប្រទេសដែលរស់នៅជាសមាជិករបស់អង្គការសហប្រជាជាតិអ្នកឯងទៅប្តឹងអង្គការសហប្រជាជាតិសុំបង្កើតគណៈកម្មការមួយមករស់នៅជួយពិនិត្យមើលខ្ញុំមានមេរៀនហើយតំមកខ្ញុំសាលឬដោះស្រាយបញ្ហាប្រទេសជាតិខ្ញុំបានប្រប៉ុណ្ណេះណាស្លាប់ប្រជាប្រកខ្ញុំច្រើនណាស់ដោយសារតែបរទេសហ្នឹងយកជើងយកអីដែរនេះស្អីនយោបាយអ្នកឯងយកមកគ្រប់ដណ្ដប់លើខ្ញុំប្រជាប្រកខ្ញុំស្លាប់រាប់ម៉ឺនរាប់សែនគ្មានអាណាមួយរាប់សាប់រាប់លានគ្មានអាណាមួយគេអើពើទេដោយសារតួបរទេសយកជើងមកជន់លើដីសឹកខ្ញុំហ្នឹងឯកាលខ្ញុំជាកូនក្មេងខ្ញុំកូនសិស្សខ្ញុំមិនដែរធ្វើកាត់ឥឡូវនេះអស់ហើយអ្នកអស់ហ្នឹងទៅអស់ហើយនៅតែចាំខ្ញុំហ្នឹងឥឡូវខ្ញុំធ្វើអាណាចោតឲ្យចោតបើអ្នកឯងមិនសប្បាយចិត្តអូខេដាក់គណៈកម្មការមកជួបពិនិត្យស៊ីដាំបាយស៊ីអង្គុយមើលចោតខ្ញុំធ្វើឲ្យសម្រាប់ប្រជាពលរដ្ឋខ្ញុំពួកខ្ញុំឡើងមកកាន់អំណាចឡើងមករៀបចំរដ្ឋបាលប្រជាពលរដ្ឋបោះឆ្នោតឲ្យខ្ញុំដូច្នេះកិច្ចការរបស់ខ្ញុំទៅរកអ្វីដែលជាប្រយោជន៍ជូនពលរដ្ឋប្រទេសប្រទេសកសិកម្មគាត់ជាអ្នកដាំខ្ញុំជាអ្នករកទីផ្សារឲ្យគាត់ដើម្បីរកទីផ្សារបានលក់ឲ្យគាត់លើកកណាគាត់ចំណាយដើមទុនវតិចមានតាំងពីការដឹកជញ្ជូននឹងឡើងទឹកនឹងវាទៅតាមកម្លាំងមនុស្សឬតាមកម្លាំងដល់ប្រការណាមួយប្រសើរជាងយើងសង្ឃឹមទឹកពីលើមេឃបើសិនជាខ្ញុំជីកអាដែងណាទំនុកទឹករកទឹកដោយសម័យប៉ុលពតវាតោះទាំងអស់គ្នានាំហេចេញពីភ្នំពេញនាំហេទៅជីកទំនុកទុបបលាយនៅឯណាតាពាំងថ្មខ្ញុំសុខអីចឹងទុំចឹងហ៎ព្រះអស់នេះទៅចាំឡងទៀតយ៉ាងម៉េចហើយបើធ្វើអានេះហើយអខាងចិនគេមកមិនមែនជាតួអង្គនៃរដ្ឋាភិបាលទេគឺជាអង្គការជាក្រុមហ៊ុនឯកជនដែលគេមានលុយមានកាក់នឹងធ្វើយើងមានដីគេមានលុយមានកាក់ក្នុងការធ្វើបច្ចេកទេសលើគេអូខេណែធ្វើយកធ្វើវាហើយណែឯងប្រើប្រាស់យកផលប្រយោជន៍ខ្ញុំឲ្យណែឯងកាន់កាប់40ឆ្នាំ50ឆ្នាំចប់ពីនឹងហើយណែចប់ហើយណាទៅតែខ្លួនរបស់នៅលើខ្ញុំទាំងអស់ក្នុងពេលណែឯងកាន់កាប់ឬក្នុងពេលណែឯងធ្វើហ្នឹងប្រមាណភាគរយដែលណែឯងត្រូវតែជួលបុគ្គលិកខ្មែរដែលមានសមត្ថភាពហើយខ្ញុំជឿថាវាមិនមែនចិនមកធ្វើទាំងអស់ទេតែតោះនឹងភាសាចំណេះវិជ្ជាសិលធម៌បព្វធម៌វាទៅតែមានខ្មែរយើងធ្វើការជាមួយនោះអញ្ចឹងខ្មែរទាំងអស់ហ្នឹងបានការងារធ្វើអាការដាក់ control យកពុនយកដាក៏ខ្មែរមួយចំនួនប្រហែលចិនមាន2អ្នកឯណោះខ្មែរយ៉ាងតិច3អ្នកនោះធ្វើការជាមួយនោះដែរវាសោះមានប្រាក់ខែពីចិនមកហ៎ចិនយកពុនយកដាអាយកពុនយកដាណែឯងទៅគិតបើខ្មែរដឹកតាមឡានវាអស់ប្រណេះនេះណានេះពិបាករកទីផ្សារណាអញ្ចឹងអ្នកឯងដឹកអាហ្នឹងដឹកម្ដងបានច្រើនណាកប៉ាល់មួយមួយនោះអញ្ចឹងអ្នកឯងត្រូវយកប្រណេះបានហើយវាយល់ព្រមជាមួយគ្នាហ៎អាឡូវណាទីផ្សារវាកុញហើយអញ្ចឹងអមាបើរកទីផ្សារលក់ឲ្យគាត់បានទេអ្នកឯងជីកអាហ្នឹងបានតែជីកបានតែល្អមើលហើយខាទាំងអស់គ្នាអញ្ចឹងអ្នកឯងជួយរកទីផ្សារលក់មកស្រុកខ្មែរខ្ញុំមកខែនេះផ្លែតងែនច្រើនណាស់អស់ផ្លែទុរេនច្រើនណាស់ផ្លែចេកផ្លែមង្ឃុតស្ដាណាណៃហោហាឲ្យតកសិកម្មអាចិននោះវាចង់បានប្រាក់ចំណេញព្រោះវាចំណាយធ្វើនោះអញ្ចឹងវាជួយរកទីផ្សារយើងបើវាមិនអាចរកទីផ្សារឆ្ងាយឆ្ងាយបានដំណាំដាំដុះអញ្ចឹងរកទីផ្សារចិនទីផ្សារនៅឥណ្ឌាក្បែរៗនោះឯងពេល4-5ថ្ងៃទៅដល់យើងមិនបានរបរហ្នឹងអានេះហើយធ្វើឲ្យប៉ះសង្កេតអារម្មណ៍ដល់ប្រទេសថៃនិងប្រទេសចិនហ្នឹងព្រោះប្រទេសគេមានបានហ្នឹងអាហ្នឹងមួយឆ្នាំគឺរាប់ពាន់លានដុល្លារខ្មែរយើងអត់ទេយកតារឿងនយោបាយឈ្មោះទៅរកអំណាចហ្នឹងទាំងល្ងើផ្លេពោថាគ្មានគិតផលប្រយោជន៍ពីប្រជាពលរដ្ឋទេ
នេះជាបច្ចេកវិញ្ញារកតែត្រូវដល់ខ្លួនឯងទាញហេតុផលមកទីបញ្ចប់នោះនិយាយប្រឆាំងអ្នកខ្ញុំចង់និយាយថាអ្នកណាហៅប្រឆាំងនឹងថែនការក្នុងការជីកប្រេកហ្វូណុនណាអ្នកហ្នឹងគឺជាកញ្ចះយួនអ្នកហ្នឹងគឺជាអាយ៉ងយួនពួកយួនប្រឆាំងយួនប្រឆាំងនឹងថែនការដែលថ្មីជីកប្រេកហ្នឹងអញ្ចឹងអ្នកណាប្រឆាំងខ្មែរណាប្រឆាំងនឹងការជីកប្រេកហ្នឹងខ្មែរហ្នឹងជាអាយ៉ងរបស់យួនយើងត្រូវហ៊ានចោតអញ្ចឹងមកហើយណែងើបឡើងអញបាយខ្នោះចង់ណែតែប្តឹងណាប្តឹងអាចមើលគោណែហោហើយយើងមើលបរទេសទូទាំងឡាយនៅក្នុងប្រទេសទាំងមូលមានទូណាមួយគេអើគេអើមកអញ្ចឹងគេអត់មានគេអត់យកមកនិយាយវាជាកិច្ចការរបស់រដ្ឋាភិបាលខ្មែរប្រសើរជាងកែងមនុស្សឲ្យទៅជីកទំនប់ទុកបលាយយកទឹកទីដាក់ប្រេកហ្នឹងបានដឹកជញ្ជូនហើយណាបានទឹកហ្នឹងទៅដល់ប្រមាណខេត180គីឡូឃើញបាញ់មកក្រក់បានចាស់ពីរទេអ្នកឯងជាអ្នកឯងក្រន់បើក្រន់បើអញចង់ឲ្យអាច31ឆ្នាំនឹងបានកមស្រែងអីអត់ទេធ្វើខ្ញុំគ្រប់ត្រមួយណាគ្រប់ត្រមួយខ្ញុំផ្សេងហាយមួយមើលផ្សេងគ្រប់ត្រនិយាយអេមួយមកយេសអេមួយមកលេរីចាន់រៃសវុតលេរីចាន់លេរីចាន់អងចាន់អូខេអរគុណចាស់មួយគឺអាប្រេជីនឹងជួយយើងច្រើនណាស់បងប្អូនកូនក្មួយចាំមើលណាខ្ញុំស្ដាយស្ដាយថាបើប្រេជីនេះវាជីចាប់ដើមជីកាលខ្ញុំនៅអាយុ60ខ្ញុំដល់អាយុ64 65មកនៅប្រេជីនេះមានដំណើរការខ្ញុំបានឃើញលទ្ធផលពេញផ្នែកឥឡូវ4ឆ្នាំចាប់ជីពី2ចុង2014រយៈកាល4ឆ្នាំពី2028 2024ដល់2028 2028បើកម្លាំងខ្ញុំនៅមានខ្ញុំនឹងចុះតបឆ្នោតនៅកម្ពុជាម្ដងទៀតបោះឆ្នោតសកលណានោះណាអូខេអូខេមកចាស់ណាបាទផលប្រយោជន៍ច្រឡំណាមួយឲ្យគិតតាមខ្ញុំយកពិចារណាទៅខ្មែរយើងសពថ្ងៃនេះចេះណាចេះតាំងពីធ្វើម៉ាស៊ីនបូមទឹកដល់ខ្លួនឯងក៏ខ្មែរយើងចេះដែរអានៅទំហំទឹកមួយមាត់ខាងលើ100ម៉ែត្រជម្រៅបាតក្រោម80ម៉ែត្រកពស់ទឹកដល់ទៅ4ម៉ែត្រ.8ជិត5ម៉ែត្រមើលតើយើងរកមធ្យោបាយធ្វើម៉ាស៊ីនទឹកមួយបូមឲ្យបានចេញពីប្រេកហ្នឹងឆ្ពោះទៅ100 200ម៉ែត្រទេដោយធ្វើបាលាយទៅទឹកវាទៅដល់ហើយបានន័យថាយើងយកទឹកហ្នឹងជន់ដាក់ស្រែយើងធ្វើស្រែប្រាំងមួយឆ្នាំ3ដង4ដងសាច់តែយើងធ្វើទៅដំណាំដាំដុះជុំវិញផ្ទះគឺដាំឲ្យទាំងអស់រហូតដល់ឥឡូវនេះខ្ញុំឃើញទឹកមិញម្សិលមិញហ្នឹងខ្មែរយើងដាំលហុងមួយដើមមកបានដល់ទៅដើមលហុងមកដើមវាផ្លែឲ្យខ្មែរដល់ទៅដល់អ្នកដាំដល់ទៅ1តោន1តោនគីឡូក្រាម1តោនទៅមុនផ្លែលហុងផាផាយ៉ាណាវែងលយលយគ្រប់ម៉ែគ្រប់ថាំងគាត់យកមកផ្សាំយកមកគាត់បញ្យលបង្ហាញអស់ហើយនាំគ្នារៀនសូត្រធ្វើដល់ក្មួយប្រសើរជាងយើងអង្គុយបំផេះនាំគ្នាជុលកែវជារឿងអត់ប្រយោជន៍មួយរកឃើញនេះមួយរកឃើញនោះមួយរកឃើញនេះមួយរកឃើញនោះខ្ញុំចង់លើកចំណុចហ្នឹងណាខ្មែរយើងកាលនោះណាតាំងពីខ្ញុំនៅក្មេងខ្ញុំលើកសូខ្មែរមកដល់ពេលនេះបងខ្ញុំដឹងមនុស្សខ្មែរយើងល្ងងចឹងម៉េចខ្មែរយើងដសើចិនឆ្លាតហើយសួរគ្នាសួរចិនមិនឆ្លាតជាងយើងម៉េចវាមានផ្នែកតែ2ចំមុខទៅទាំងຫມាត់ដូចយើងដែរតាអាមួយឆ្លើយថាចិននេះមិនឆ្លាតព្រោះចិនព្រលឹមនោះវានាំវាផឹកកាហ្វេបានតែខ្មែរយើងនាំទៅផ្អើលផឹកកាហ្វេរហូតដល់សប្ដាហ៍គ្រប់គ្នាណាមួយហើយព្រលឹមនោះទៅផឹកកាហ្វេប៉ុន្តែវាឆ្លាតនឹងកាហ្វេចូលក្នុងខ្លួនឬវាឆ្លាតក្នុងពេលដែលវាអង្គុយផឹកកាហ្វេជុំគ្នា
អាភាពឈ្លាសវៃឆ្លាតហ្នឹងបានន័យថាវាបានផលឲ្យនៅពេលដែលយើងអង្គុយជុំគ្នាផឹកកាហ្វេក្តៅក្តៃផឹកព្រោកផឹកផ្លែទៅអាណាទៅកពតពីម្សិលមិញហ្នឹងចូលឆ្នាំនៅកពតមិនដែរអូកពតនោះវាចេះចុះហ្នឹងចុះអាមួយម្នែងទៅចូលឆ្នាំនៅបន្ទាយមានជ័យមិនដែរអូវាចេះចុះផ្លាស់ប្ដូរគំនិតគ្នាវារកឃើញអានេះផ្នែកបន្ទានក្នុងចូលឆ្នាំអត់ចាក់កៅពីហ្នឹងហើយទៅកពតមិនដឹងគេរស់ស៊ីអីឥឡូវហ្នឹងអូកពតឥឡូវហ្នឹងគេដាំអាដេណេទូរ៉េនអូពេញនិយមមកទៅប៉ាន់ណាផ្លែទូរ៉េនណានេះយើងមិនមែនជាដាំនៅភ្នំពេញអញទៅវទៅសុកចិនហ្នឹងមើលលោកចិនអាណាចង់បានទូរ៉េនខ្លះយួរ2 3ទៅធ្វើអីទៅធ្វើអាដេណេឲ្យគេសាកមើលហេអត់ណាឲ្យនាំមកបានប្រហែលតោនក្នុងថ្ងៃត្រឡប់មកវិញប្រម៉ែប្រម៉ូលដឹកឯងតោនយកទៅដោយសារយើងអង្គុយផឹកកាហ្វេបចេកវែកញ៉ៃគ្នាហ្នឹងហើយខ្ញុំយល់ក្នុងយកា5 6ឆ្នាំកន្លងទៅនេះខ្ញុំបានណែនាំខ្មែរទាំងអស់ថាកុំអាការមានលុយមានកាក់មកគិតពីវិទ្យខ្ចប់ចំណេះវិជ្ជាវាអាចបានមកពីការទៅអង្គុយស្ដាប់គ្រូបង្រៀនការរៀនសូត្រហ្នឹងអាហ្នឹងមកផ្នែកទៅមកផ្នែកទៀតការដែលយើងអង្គុយគិតជួបមនុស្សដែលគេទៅខេត្តនេះយើងទៅខេត្តនោះមនុស្សទៅស្រុកនោះយើងទៅស្រុកនេះណាស់នោះមានបងប្អូននៅអាមេរិកនេះមួយមានបងប្អូននៅអូស្ត្រាលីបានទទួលដំណឹងពីបងប្អូនណាមិនយកលុយភាសាក្នុងសង្គមយើងតើយើងត្រូវធ្វើអីខ្ញុំចាប់អារម្មណ៍ណាខ្ញុំមិនគួរនិយាយទេបើស្អីខ្ញុំចង់បានណាខ្ញុំបើកចំហមានប្រកាសលក់ដី3ហិកតាកន្លះមានគោប្រមាណក្បាលមានស្វាយដល់1000ដើមមានបោះលក់ដល់50000 7000ហើយអស់អាលីងមានតែវិស្រាស់អីណាកោចាត់អស់មកខ្ញុំគិតថាបើស្អីខ្ញុំនៅអាយុ60អីណាប្រថុយទៅ57000យ៉ាងហោចនោះក៏បានកាប់ឲ្យគោលក់ដែរអានោះឲ្យគោលក់ដែរណាមិនមានគោប្រហែលជា20ក្បាលមើលក្នុង Facebook នៅបាត់បងភូមិណាឃុំណាប្រកាសលក់57000ខ្ញុំនិយាយគិតហ្នឹងគេទិញបាត់ឲ្យក៏មិនដឹងខ្ញុំខំដែរមួយឯងលក់ទៅហើយនៅទេបើនៅទេខ្ញុំចុះទៅមើលបើអមទិញបានមកក៏មិនដឹងតែណានៅមើលដែរអូខេអង្គុយគិតនៅសម័យពលពតបើមនុស្សដែលមិនអង្គុយគិតនឹងហើយដែលធ្វើឲ្យមនុស្សស្លាប់នឹងជំងឺស្លាប់នឹងអត់ចំណីអាហារស្លាប់នឹងខូចខួរក្បាលស្លាប់នឹងអាសុខភាពហ្នឹងណាស្លាប់នឹងគេយករវៃចោលដោយសារយើងមិនព្រមគិតយើងចូលបរិសុទ្ធនៅសម័យពលពតច្បាប់របស់ពលពតវាអញ្ចេះហើយអញ្ចឹងយើងលែងលោកឆ្លៀតរបៀបហ្នឹងក្នុងច្បាប់របស់វាហ្នឹងមកដូចយើងនៅក្នុងសពថ្ងៃហ្នឹងពេលខ្លះថ្ងៃបើកមក40 41ដឺក្រីរាល់ថ្ងៃហ្នឹងតើយើងត្រូវមានអីការពារខ្លួនយើងដើម្បីរស់រហូតដល់ផុតអាហ្នឹងទៅរដូវស្អីទៀតភ្លៀងយើងត្រូវតែទៅហើយទោះបីភ្លៀងដល់ធ្វើម៉េចដើម្បីកុំឲ្យភ្លៀងទៅទឹកខ្លួនយើងអង្គុយគិតរកមកជួបហើយបោះស្រាយតាមតើអ្វីយើងអាចជួយទៅបានគឺការគិតហ្នឹងមិនគិតដូចសំរងស៊ីគិតថាពីយើងរោបាល័យផ្លុំសូផ្លុំឆក់លុយយកពីកប៉ៅប្រជាពលរដ្ឋដើម្បីកុំឲ្យគេចោទថាខ្លួនលួចខ្លួនប្លន់ប៉ុន្តែវាលួចប្លន់យ៉ាងណាណែប្រើវោហាសំណែដឹងតែគ្នានឹងទៅអញ្ចឹងប្រកាសជាមានលុយទៅអញ្ចឹងណែប្រកាសអាហ្នឹងមើលអាចូលឆ្នាំគេធ្វើលន់គ្រប់គ្នាខ្លួនឯងធ្វើអាហ្នឹងមិនមែនចូលឆ្នាំទេអាទឹកក្រោយបានធ្វើចូលឆ្នាំណាចុះមិនធ្វើដូចគេទេឯងតែចូលឆ្នាំខ្មែរដល់ថ្ងៃធ្វើចូលឆ្នាំខ្មែរមិនធ្វើទុកធ្វើអាទឹកក្រោយមានលោកនេះលោកនោះមកហើយចូលឆ្នាំហ្នឹងសម្រាប់លោកនេះលោកនោះហ្នឹងមិនមែនសម្រាប់ខ្មែរទេនិយាយមកតប៉ែនិយាយចំពោះមុខខ្ញុំឯងខ្ញុំឲ្យស៊ីស្លានិយាយចឹងមកណាមែនទាំងអស់គ្នាមិនត្រូវទេការ447
ែម៉ាក់ហេឡាគឺធឺមិនអត់យល់ទេការ4475ហ្នឹងលេខ5ឯងសងងអូខេលេរីចាស់មឹងអូនអូខេឡាគឺធឺអូខេសុផនផោអូខេអ៊ីសវុតអូខេបាទតាមពិតយ៉ាងណាក្មួយស្ដាយណាក្មួយស្ដាយណានៅពេលនេះណាខ្ញុំស្ដាយវ័យរបស់ខ្ញុំវាហួសអស់ណាបាទសិនខ្ញុំនៅក្នុងវ័យចាំតា65អីនៅអូខ្ញុំអត់ទេក្មួយខ្ញុំមិននៅខ្ញុំទៅហ่ะខ្ញុំបំបាត់អាអំពើរងងខ្លៅនោះឲ្យមនុស្សនាំគ្នាយល់អាណាមប្រមយល់យកឲ្យទុកម្ដងនេះឲ្យឯងទៅយល់តាមបែបឯងម្ដងទៅអត់ទេយើងនាំឲ្យទៅមុខព្រោះយើងឆ្លងកាត់ដឹងទាំងអស់គ្នាហ្នឹងណាហើយខ្ញុំឆ្លងកាត់អស់ហើយមនុស្សម្នាចាប់ប្រកាន់ខ្ញុំហ្នឹងអញ្ចឹងប៉ុន្តែអ្នកអាណាមួយដែលខ្ញុំនិយាយដបងទីនេះឈ្មោះស្អីឈ្មោះសផឹមសផឹម account គេណាជាភាសាអង់គ្លេសទេសផឹមខ្ញុំមើលម៉ែមិនស្គាល់ខ្មែរក្រហមអីយ៉ាងនៅដើរតាមខ្មែរក្រហមលោកហេងសំរិនជាខ្មែរក្រហមលោកហ៊ុនសែនខ្មែរក្រហមខ្ញុំថាខ្ញុំស្គាល់ខ្ញុំដឹងហើយក៏ប៉ុន្តែណាមនុស្សធ្វើចោរមនុស្សពីដើមមកធ្វើចោរប៉ុន្តែនៅពេលដែលវានៅក្នុងគុកដែលវាមានទោសជាចោរអាហ្នឹងយើងអាចនិយាយថាអាហ្នឹងវាជាចោរប៉ុន្តែណាវាចេញមកហើយវាលែងធ្វើជាចោរហើយរស់នឹងជាធម្មតាបានបួសបានរៀនមករត់ត្រូវវិញហើយយើងមិនអាចហ៊ានប្រមាថគេថាចោរទៀតទេគេដើរណែបែកមាត់គេដើរណែបែកមាត់ដោយសពថ្ងៃហ្នឹងសំរៀងស៊ីដែលចេញចូលមិនបានអ្នកដទៃចេញចូលបានយ៉ាងដូចសាមាត់របស់អ្នកឯងហ្នឹងអ្នកឯងជាចាប់ប្រកាន់គេខ្មែរក្រហមផ្ដាច់កាយហោះហែមកប៉ុន្តែនៅក្នុងស្រុកនោះជាមនុស្សដូចអ្នកឯងហ្នឹងគេរស់កើតមកគេមកថាផ្ដាច់កាយគេមាននិយាយពីរឿងខ្មែរក្រហមខ្មែរសេរីខ្មែរស៊ីអនុខ្មែរឡនឡៃទៀតគេនិយាយពីខ្មែរពួកអាចទាំងធ្វើខុសហ៊ុនទៅការយល់ដឹងរបស់មនុស្សគឺថាទៅតាមការទេសាពេលវេលានោះធ្វើម៉េចខ្ញុំយ៉ាងណែខ្ញុំបំរើទៅហ៊ានជាទៅហ៊ានរបស់សម្ដេចលោកឧត្តមស៊ីអនុពីមុនមកឆ្នាំ1958មកដល់ឆ្នាំ1970លោកឡនឡតម្លាក់សម្ដេចលោកឧត្តមស៊ីអនុខ្ញុំនៅខាងឡនឡអោខ្ញុំទៅណាខ្ញុំមានប្រាក់ខែស៊ីស្របដល់ច្បាំងស៊ីប្រាក់ខែប្រហែលឆ្នាំមកពី58 72 10ឆ្នាំហើយហ្នឹងអញទៅដេកព្រៃអត់ប្រាក់ខែហ្មងប៉ុន្តែវាជារឿងជីវិតរស់នៅហើយយើងថារឿងទាំងអស់ជាការយល់ដឹងមានការឆន្ទៈយល់ខុសគ្នាគោលដៅគឺរឿងជាតិទាំងអស់គ្នារឿងស្នេហាជាខ្មែរក៏ហន់មកគាត់ស្រឡាញ់ជាតិរបស់គាត់ប៉ុន្តែគាត់យល់ដឹងរបស់គាត់គាត់ធ្វើបែបតាមការយល់ដឹងរបស់គាត់ខ្ញុំមិនធ្វើតាមការយល់ដឹងរបស់ខ្ញុំបានមកឧទាហរណ៍ដូចខ្មែរយើងសពថ្ងៃអញ្ចឹងខ្មែរនៅភ្នំពេញចង់ទៅលេងអង្គរបរិយខ្មែរនៅសហរដ្ឋអាមេរិកចង់ទៅលេងស្រុកខ្មែរអ្នកខ្លះចង់ជិះយន្តហោះពីសហរដ្ឋអាមេរិកទៅតាមកូរ៉េទៅវាទៅដល់ស្រុកខ្មែរដូចគ្នាអ្នកខ្លះទៅតាមសិង្ហបុរីអ្នកខ្លះទៅតាមបាងកកអ្នកខ្លះទៅតាមស្រុកចិនអ៊ីវ៉ាអេឡាញប៉ុន្តែគោលដៅគឺទៅស្រុកខ្មែរអស់គ្នាទៅអ្នកនៅភ្នំពេញចង់ទៅលេងសៀមរាបអ្នកខ្លះទៅតាមផ្លូវជាតិលេខ6អ្នកខ្លះចង់ទៅតាមផ្លូវលេខ5ប៉ុន្តែជួបគ្នាអង្គរដូចគ្នាសាធិភាពដូចគ្នាណាអញ្ចឹងអារឿងនេះជារឿងគល់ការយល់ឃើញខុសគ្នាទៅមិនមែនជារឿងស្រាប់រស់ទេគេទៅតែផ្លូវណាទៅផ្លូវហ្នឹងទៅពួកជួងការគាត់ចង់ទៅកំពង់ធំគាត់មានម្ដាយក្មេងឪពុកក្មេងបងប្អូនកំពង់ធំចង់ជួបសាកសួរសុខទុក្ខមកផ្លែតមកខាងទៀតចង់ថាអញមានបងប្អូននៅពោធិ៍សាត់កំពង់ឆ្នាំងអញចង់ជួបសេហេឡូមកផ្លែតតែគាត់គេមិននិយាយប្រាប់យើងអូខេណែទៅតាមកំពង់ឆ្នាំងទៅយកចាំជួបនៅសៀមរាបចុះមិនសុខហ៎មិនឌឺដងហ៎អាយភ្លើងទៅតាមកំពង់ឆ្នាំងវាឆ្ងាយបលិសច្រើននេះនិយាយប្រខុយប៉ុន្តែឯងមិនដឹងពីគោលដៅរបស់គេបងน้องទៅសៀមរាបនិយាយពីរឿងដំណើរទៅសៀមរាបបានចង់ដែរទៅផ្លូវណាទៅទៅចប់ក៏មកបើកបុកគេ
ហើយមនុស្សម្នាគ្រប់គ្នាបើគិតដូចតែខ្ញុំមកបើរស់សុខរស់សានហើយខ្ញុំរស់បានសុខបាក់ខ្ញុំរស់បានសុខហើយមានគេមានឯងទទួលរាប់រងខ្ញុំស្គាល់ខ្ញុំអញ្ចឹងទៅតែអ្នកភ្លឺល្ងើក្លើកើគេនៅមិនឲ្យតម្លៃខ្ញុំក៏មិនទោសចិត្តដែរប៉ិនតែឲ្យទទួលយកទៅចោះហើយបើថាអ្នកឯងប្រមាថការពៀនខ្ញុំខ្ញុំក៏មិនអត់ឲនឲ្យអ្នកឯងតាមតែអ្វីដែលខ្ញុំអាចធ្វើបានបើដូចអាដែងណែទង្វើរបស់អាដែងណែក្មួយណាឈ្មោះអីមិញនោះស្អីស្អីចម្រាក់ស្អីខាងអង្គការសង្គមស៊ីវិលដល់ប្រជាជននោះកើតសារាយគាត់គ្មានអីដែរមកតតាំងមកខ្ញុំប៉ិនរឿងនេះបានន័យថាម្ដងជា2ដងរួចហើយជួយរួចហើយប៉ិនបានន័យថាក្រោយទៅជួយរួចហើយដើរមកលះហើយគូមានមុខមានមាត់បំភ្លេចរឿងអតីតកាលចោលបំភ្លេចពាក្យណែនាំចោលទៅទៀតអដែលហើយជាមួយខ្ញុំខ្ញុំជាទាហានខ្ញុំទាហានកាតព្វកិច្ចផ្លូវច្បាប់ក្នុងសង្គមជាតិបាទទាហាននេះជាឪពុកម្ដាយនៃប្រជាពលរដ្ឋក្រោយពីឪពុកម្ដាយស្លាប់អស់ទៅជារៀមច្បងមានសិទ្ធិមានអំណាចក្នុងការណែនាំបងប្អូនមិនអាចយកទោសយកពីទេប៉ុន្តែណែនាំម្ដងមួយហើយបើថាមិនតាមទេអូខេចូលតតឆាក់ឆាក់ចូលវាយខ្នោះវាយខ្នោះក្នុងគោលបំណងមួយរក្សាពូជពងវងតកោម៉ែឪយើងដែលស្លាប់ទៅនោះដែលគាត់ខំកសាងមកបានបង្កើតយើងបានមកជាមនុស្សយើងត្រូវរក្សាកិត្តិយសទុកជូនគាត់អានេះជាកាតព្វកិច្ចរបស់ខ្ញុំជាមនុស្សយើងចំនួនត្រូវគិតអញ្ចឹងមិនចេះផ្លោផ្លោដើរតាមអាអ្នកនយោបាយមិនស្គាល់ស្រុកខ្មែរបែរមុខទៅណាផងក៏ជាទៅផ្កាប់មុខទៅឲ្យបោកឯងលលាយអស់ប្រពន្ធអស់កូនអស់ទ្រព្យសម្បត្តិលះហេមលះហាមទ្រព្យបាត់ណាឯងនេះបើណាឯងក៏មិនលូក៏មិនលូទៅតមកចូលជាខ្ញុំក៏មកបង្ហោះ Facebook ខ្ញុំមាន Facebook ហ្នឹងដែរមិនឃើញខ្ញុំរោឡាមិនឃើញមិនចង់ឲ្យខ្ញុំរោឡាក៏បង្ហោះមកចុះមិនអញ្ចឹងខ្ញុំគាំទ្រការជីកប្រេងហ្នឹងហើយសភាពតាមពូម៉ាតាមតោក្មួយតាមតោណាអារឿងហ្នឹងគឺថាយើងត្រូវយល់យើងត្រូវពិចារណាអញ្ចឹងកុំស្ដាប់តាមអ្នកនយោបាយតាមអ្នកដែលយល់ខុសអ្នកប្រឆាំងគឺថាគេតម្រូវតាមកិច្ចការរបស់គេដែលគេប្រឆាំងហ្នឹងឥឡូវយើងមើលប្រតិភី3អ្នកដែលជាប់ឆ្នោតនៅពេលដែលជ្រើសរើសប្រធានប្រតិភីគណៈបកប្រជាជននិងប្រតិភីទៅពីក្រៅមាន8ទៀតមានខាងហ្វាន់ស៊ីបាច់ផងហើយយ៉ាងណាណីឬក៏ខាងបកប្រឆាំង3ទៀតលោកស្អីសក់ហាចលោកណាណីនោះមកឲ្យ3អ្នកទៀតនោះទាំងអស់គ្នាក៏បោះឆ្នោតជូនលោកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើជាប្រធានប្រតិភីវាកើតទៅជារឿងដុល្លារក្តៅក្រហាយពីសំណាក់អ្នកនយោបាយដូចគ្នាអារឿងហ្នឹងវាឆ្លងកាត់វាជាលើកទី2ហើយនៅពេលគណៈបកសង្គ្រោះជាតិវារលាយតែហោងទៅតឡាការកំពូលបានចេញសារក្រមមួយគឺថាបណ្ដាតំណាងរាជទាំងប្រមាណ50ប្រមាណរូបវិញប្រមាណ80ផ្លាយរូបហ្នឹងបានឲ្យចេញមកធ្វើនយោបាយមិនឲ្យមានសិទ្ធិក្នុងការធ្វើនយោបាយក្នុងរយៈកាល5ឆ្នាំលោកយោមន្ត្រីហ៊ុនសែនមើលឃើញហ្នឹងខ្មែរដូចគ្នាអ្នកខ្លះវាមានអាជីពជាអ្នកអរិញធ្វើនយោបាយហ្នឹងហើយអូខេអញ្ចឹងក៏សុំតឡាការបើកចំហឲ្យអ្នកអស់ហ្នឹងដាក់ពាក្យសុំធ្វើនយោបាយរុញអាសំណុំពរទៅព្រះមហាក្សត្រយល់ព្រមក៏អ្នកអស់ហ្នឹងចេញមកបង្កើតគណៈបកនយោបាយទៅណាបាន2 3គណៈបកទៅអាអ្នកដែលមិនព្រមចេញទៅនៅផ្កាប់មុខជាមួយគណៈបកតៃហោងអូឌីលប្រមាថជេរប្រមេះឌីលខ្មេះគេសុខតាក្បត់ក្បត់ជាតិអីណានេះអាត្រង់អ្នកឯងវិច្ចប្រវិច្ចរត់ចោលប្រជាពលរដ្ឋអានឹងអត់ក្បត់ជាតិទេអាគេនៅក្នុងសក់មិនរត់ចោលប្រជាពលរដ្ឋវាទៅវិក្កេក្បត់ជាតិហើយនេះវានៅលើគោកអញ្ចឹងហើយបើគ្មានអ្នកណានិយាយបំភ្លឺតតាំងប្រឆាំងតវ៉ាវានៅតែបានចិត្តទៅអញ្ចឹងឯង
វានៅតែបានចិត្តសែកអោមឡងអញ្ចឹងដល់អាម៉ក់ហឺនឡើងមកតោឲ្យកោកកោកទៅនិយាយពីក្រាក់អស់ខ្ញុំរំលឹកមិនឃើញមានអាមួយនៅអូស្ត្រាលីអាហ្នឹងបានឡើងធ្វើជាតំណាងរាជខ្មោចក្រោយពីលោកប៉ែនសវណ្ណស្លាប់ទៅគាត់ក៏យកកៅអីប៉ែនសវណ្ណមកអង្គុយមានឈ្មោះជាតំណាងរាជមិនមែនប្រជាប្រដ្ឋណាបោះឆ្នោតឲ្យវាទេក៏ស្ងាត់បាត់ទៅមានអាណាមួយទៀតនៅបាត់ដំបងឈ្មោះអាប៉ោយរឿយអាហ្នឹងខាងលោកកំសខាអញ្ចឹងហ៎អត់បានគេចាំមួយខែ100 200ហ្នឹងអូខ្ញុំនិយាយទៅបានខ្ញុំថាលោកកឹមសុខាទៅតាឡើងបដិសេធលោកកឹមសុខាលោកសំស៊ីមិនមែនមនុស្សតែមួយទេហើយលោកកឹមសុខាមិនគួរនឹងបណ្តោយឲ្យពួកគាំទ្រសំស៊ីជេរកូនស្រីរបស់ខ្លួនឯងដាច់រហែកលហើយរហែកលហឹមចឹងទេហ៎វាអត់ត្រូវកូនយើងឪពុកម្តាយនឹងកូនឪពុកម្តាយថែរក្សាកូនកូនថែរក្សាឪពុកម្តាយហើយបើយើងបដោយបើកដៃឲ្យអ្នកតេមកជេរហែកហួរកូនយើងជាកូនស្រីទេអាយ៉ាអាយាយពេញទេសង្គម Facebook អញ្ចឹងយើងធ្វើឲ្យវាមិនដឹកនាំប្រទេសជាតិវាមិនអាផងរយនោះតតាំងខ្ញុំមកថាអូខេតតាំងតដល់បើឯងត្រូវដឹងតិចណាដឹងអាឡូវបាត់រកអាផងរយយើងឃើញជើងងាត់បាត់អស់លីអត់ហាផតទេជាតិគឺជាតិយើងជាខ្មែរយើងត្រូវការពីខ្មែរអ្វីដែលខ្មែរធ្វើត្រឹមត្រូវធ្វើត្រឹមត្រូវយើងណែនាំណែនាំឲ្យយកពិចារណាស្ដាប់មិនមែនត្រូវទាំងអស់ទេខ្ញុំក៏មិនអាចអាងថាតាមតែ 100% យកពិចារណាគិតមើលដូចរឿងប្រេជីយ៉ាងគិតមើលទាំងអស់គ្នាខ្ញុំឲ្យហេតុផលទឹកវាទៅដល់ដល់ហ្នឹងហើយទំហំទឹកប៉ុណ្ណឹងហើយបើលោកឧត្តមអត់ទឹកស្រោចដំណាំទៀតនឹងចប់វាទៅដល់នាំឲ្យចេញពីផ្ទះយកបកីយកដល់រែកចោលមកទៅកាប់ដោយលើទំនប់ទៅបលាយសម័យប៉ុលពតហ្នឹងទៅក្តីនៅក្រោមដើមឈើក្រោមជើងភ្នំហ្នឹងទៅព្រៃភ្នំហ្នឹងអញ្ចឹងឯងចង់ចឹងដងទៀតឬមួយយ៉ាងម៉េចដើម្បីឲ្យបានទឹកនោះអាប៉ុនការងំយើងចេញទៅទៅងំទៅជីទនុបទៅបលាយហ្នឹងទៅងំឲ្យធ្វើស្រែហ្នឹងទៅមិនអញ្ចឹងចង់ចឹងម្ដងទៀតក្នុងរឿងនេះណាសំស៊ីនិយាយច្រើនណាស់ពីរឿងលុយអាក្រក់លុយស្អីលៀងលុយខ្មៅលុយអីហោហើរមកពួកនេះជាពួកចោចង់និយាយថាណែក្រុមគ្រួសាររបស់តកូលហ៊ុនជាក្រុមចោយ៉ាងម៉ោប្រម៉ែប្រមូលពួកអាអីពួកអាអីគេហៅហ្គេមស្ទើអូហ្គេមស្ទើអីទៀតពួកអាអីនោះពួកស្អីទេពាក្យនោះភ្លេចហើយម៉ាហ្វីយ៉ាដើម្បីលៀងលុយលៀងអីហ្នឹងរឿងលៀងលុយលៀងអីហ្នឹងបានតែអូខេវាលៀងមែនហើយក៏ប៉ុន្តែលៀងលុយរបស់អាមេរិកលុយលុយរបស់អាមេរិកដែរមែនកដាស់ចិនកាត់អាចឲ្យយកមកជួយលៀងចិនឲ្យខ្លាយទៅជាលុយមកបោកប្រជាពលរដ្ឋណាបាននៃការលីធ្វើនោះធ្វើដើម្បីជួយអាមេរិកអាមេរិកបានជាបណ្ដោយបោកពុំលុយឲ្យគេប្រើប្រាស់ពេញពិភពលោកហ្នឹងមនុស្សអស់ហ្នឹងយកទៅប្រើប្រេះផ្ដាស់កើតមកជាបាច់ជាកេះជាគិតហោហែមកតាមទង្វើដែលវាធ្វើទៅបានហ្នឹងអញ្ចឹងយើងប្រម៉ែប្រមូលលុយនោះមកវិញហើយចង់ចោទថាលៀងលៀងយ៉ាងណាមិនដឹងប៉ុនលុយបានមកវិញហ៎អាមេរិកក្រុមមជ្ឈបាយយកទៅវិញនេះបើកធនាគារឲ្យសាប់បែបយ៉ាងមក Micro Finance ដីយើងលក់ថោកថាប់ដីយើងលក់បានថ្លៃអាលុយហ្នឹងសល់លុយដុល្លារយកមកទិញចឹងហើយអ្នកឯងថាលុយខ្មៅលុយសោះឬអ្នកឯងថាប៉ុន្តែខ្ញុំមើលឃើញលុយជួយវ៉ាសិនតោន US ដុល្លារទិញលក់បានមកខ្ញុំដាក់លុយចូលធនាគារឲ្យអ្នកឯងវិញហើយតើអ្នកឯងខនត្រូលលុយដែរទៅបានចាំអាមេរិកនៅស្ងៀមសប្តាហ៍ហ្នឹងយើងអោយយល់ផងបើសិនយើងមិនធ្វើអញ្ចឹងទេតាអាចនឹងវានៅតែអោបលុយទុកអញ្ចឹងយូរយូរអាមេរិកហ្នឹងបាត់លុយច្រើនតាណាបាត់អស់អាណាលុយលុយហើយ
លះអស់អត់ព្រមចេញមកឥឡូវចេញមកហ៎និយាយពីយើងខ្មែរយើងលក់ដីលក់ដីណែចាប់ប្រកាន់មើលមានអាណាមួយសែងដីយកទៅទេមានអាណាដឹកដីមួយយកទៅទេមានកប៉ាល់ហោះអាណាដឹកដីដល់ខ្មែរលក់ទាំងម៉ឺនមកអីមកហិកតារាប់លានរាប់លានហ្នឹងលក់ឲ្យគេហើយគេដឹក